ជាអភិបាលរងស្រុកនឹងក្រុងបាទអញ្ចឹងបាទប្រធានមន្ត្រីហ្នឹងគឺលោកបានកែសម្រួលផ្ទៃភារកិច្ចនឹងតែងតាំងមន្ត្រីបាទគេហៅថាតាំងតែងតាំងមន្ត្រីរាជការចំនួន10រូបជាអភិបាលរងស្រុកក្រុង បាទក្នុងគឺត្រូវបានធ្វើឡើងកន្លងទៅនៅក្នុងសាលាស្រុកមង្គលបុរីហើយបើយោងតាមប្រកាសក្រសួងមហាផ្ទៃស្តីពីការដំឡើងថ្នល់អន្តរជាតិនិងតែងតាំងផ្ទៃភារកិច្ចមន្ត្រីរាជការនៅខេត្តបន្ទាយមានជ័យចំនួន10រូបជាអភិបាលរងស្រុកក្រុងដែលត្រូវបានប្រកាសសម្រេចនោះគឺមានទី1ឈ្មោះលោកពីពិនសេងហាប់ជាអភិបាលរងស្រុកមង្គលបុរីទី2នឹងលោកសំរិទ្ធអាប់ជាអភិបាលរងស្រុកភ្នំស្រុកទី3លោកខែមសរិនជាអភិបាលរងស្រុកប៉ានេតព្រះ ទី4នឹងលោកយ៉ងយឿនជាអភិបាលរងស្រុកថ្មពួកទី5លោកម៉ប់ហ៊ានជាអភិបាលរងស្រុកម៉ាឡៃបាទហើយទី6លោកស្រីវិញរស្មីជាអភិបាលរងស្រុកភ្នំស្រុកដែរទី7លោកស្រីវ៉ាន់ស៊ីញ៉ាជាអភិបាលរងស្រុកអូជ្រឹងបាទលោកនងសាវឿតជាអភិបាលរងស្រុកស្វាយជ័យហើយទី9នោះគឺលោកកែវចន្ទាមនីឈ្មោះប្រធានអភិបាលរងស្រុកប៉ានេតព្រះបាទហើយទី10ចុងទី10បន្តនោះគឺលោកមុកច័ន្ទពុទ្ធធីពី អភិបាលរងស្រុកថ្មពួកទើបបម្រើការងារនៅក្នុងសាលាខេត្តបន្ទាយមានជ័យបាទហើយលោកអភិបាលរងខេត្តបន្ទាយមានជ័យបានថ្លែងថាក្នុងឆ្នាំ 2015 ប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃបានដំឡើងឋានន្តរស័ក្តិតែងតាំងនិងផ្ទេរភារកិច្ចឲ្យមន្ត្រីរាជការចំនួន 10 រូបជាអភិបាលរងស្រុកក្រុងនៅខេត្តបន្ទាយមានជ័យហើយការតាំងនិងការតែងតាំងនឹងធ្វើបញ្ចប់នៅដើមឆ្នាំ 2015 ហ្នឹងដើម្បីយកធនធានទាំងអស់ ក៏ដូចជាមនុស្សទាំងអស់ហ្នឹងបងបំរើកិច្ចការងារជូនដល់បងប្អូនប្រជាពលរដ្ឋប្រទេសជាតិស្របតាមគោលនយោបាយរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដើម្បីរៀបចំកំណែទម្រង់មន្ត្រីរាជការបាទអរគុណលោកបត្រាពាក់ព័ន្ធទៅនឹងការតែងតាំងនេះខ្ញុំចង់